ត្រួតត្រងកាសាវៈណាសម្ពុតកាសាវៈហ្នឹងគឺយូរយារមែនទែនហើយឥឡូវក៏បងគ្រូហ្នឹងបានលាចាកលោកនេះទទួលនៅជាធម្មទៅហើយគុណអំណាចចំពោះព្រះសាសនាធំធេងណាស់ញាតិញោមធ្វើបុណ្យហើយប៉ុណ្ណឹងមែនទែនទៅมันសំល្មមទៅនឹងព្រះគុណបំណាច់ដ៏ធំធេងក្នុងការលះបង់របស់បងគ្រូចាតកាទេហើយជាពិសេសមែនទែនទៅគឺសម្រាប់វត្តក្ដុលរបស់យើងនេះតែម្ដងបងគ្រូបានដឹកនាំគ្រប់ក្រងហ្នឹងហើយមើលការខុសត្រូវសពគ្រប់បែបប្រការទាំងអស់ក្នុងវត្តអារាមរបស់យើងអញ្ចឹងពុទ្ធបរិស័ទជាសិស្សគន់គួរតែមានធម៌កតញ្ញូណាដឹងគុណដើម្បីធ្វើនៅសេចក្តីល្អធ្វើនៅបុណ្យកុសលឧទ្ទិសថ្វាយចំពោះព្រះវិញ្ញាណខន្ធរបស់បងគ្រូនឹងអញ្ចឹងថ្ងៃនេះខ្ញុំកណាអាត្មាភាពមានឱកាសដើម្បីប្រកាសសម្ដែងពធតាមពេលវេលាសង្គូហើយក្នុងការរតនីពធដើម្បីសម្ដែងក៏នឹងត្រូវលើកនៅពធណាដែលតកតងទៅនឹងកម្មវិធីបុណ្យជាពិសេសគឺការទទួលនៅអនិច្ចធម៌របស់ព្រះអង្គគ្រូនេះសួរថាតើញាតិញោមជាពុទ្ធបរិស័ទទាំងអស់ដែលបានចូលរួមណាដែលបានមានការសោកស្ដាយនៅក្នុងការទទួលអនិច្ចធម៌របស់ព្រះអង្គគ្រូនឹងបានពិចារណាធម៌អីខ្លះញាតិញោមហ្នឹងហើយព្រោះមែនទែនទៅរឿងដែលសំខាន់ញាតិញោមអញ្ជើញមកដើម្បីសម្ដែងនៅការសោកស្ដាយដើម្បីបំពេញបុណ្យទេសកុសលដល់ព្រះអង្គគ្រូហើយប៉ុន្តែរឿងដែលសំខាន់ថាតើយើងបានសិក្សាណាយើងបានសិក្សាយើងបានទទួលនៅការអប់រំផ្លូវចិត្តរបស់យើងដើម្បីសម្រេចទៅជាបុណ្យកុសលយ៉ាងម៉េចខ្លះក្នុងកម្មវិធីបុណ្យហ្នឹងអញ្ចឹងណាញាតិញោមមិនមែនមកដោយការសប្បាយមិនមកដោយរីករាយក្នុងរឿងអីដតីទេណាញាតិញោមគឺថាមកដោយមានសតិដោយមានស្មារតីហ្នឹងដោយมันមានការធ្វើប្រហែសប្រកបដោយអបមត្តធម៌ហ្នឹងហើយអញ្ចឹងទៅគឺបុណ្យកុសលរមែងសម្រាប់ដល់ញាតិញោមគ្រប់ស្រីគ្រប់គ្នាហ្នឹងណាញាតិញោមអញ្ចឹងបានរឿងបុណ្យកុសលនេះសម្រាប់ដោយហេតុ3យ៉ាងញាតិញោមទី1គេហៅថាបសាតោណាបសាតោហ្នឹងគឺការដែលយើងជ្រះថ្លាញោមអញ្ជើញមកគឺមានការជ្រះថ្លាក្នុងបុណ្យក្នុងកុសលហ្នឹងជ្រះថ្លាក្នុងគុណរបស់ព្រះអង្គគ្រូចតិកាមានការសោកស្ដាយអីអញ្ចឹងព្រះអង្គទ្រង់មានគុណឧបការៈចំពោះវត្តអារាមចំពោះសហគមន៍ណាចំពោះញាតិញោមពុទ្ធបរិស័ទប្រុសស្រីឥឡូវលោកបានទទួលនូវធម៌ទៅហើយមានអីដែលជាការតបស្នងសងគុណមានតែការបំពេញនូវសេចក្តីល្អគុណធម៌ដើម្បីឧទ្ទិសកុសលហ្នឹងណាយើងជ្រះថ្លាអញ្ចឹងណាញោមហើយទី2គឺសង្វេកោបានន័យថាយើងមានសេចក្តីសង្វេកណាមកនេះអត់មានមកដោយរីករាយក្នុងរឿងលោកីអីទៅទេគឺថាក៏បីមានសេចក្តីសង្វេកណាសង្វេកក្នុងរឿងអីញាតិញោមសង្វេកក្នុងរឿងអីណាសង្វេកនៅក្នុងរឿងជីវិតរបស់យើងគ្រប់គ្នាហ្នឹងណាណាហើយទី3គឺទេសចរតាបានន័យថាមានការប្រព្រឹត្តល្អទៅតាមកាយវិជាចិត្តហ្នឹងមានកាយវិជាចិត្តប្រកបដោយសុចរិតហ្នឹងគឺជាបុណ្យកុសលហើយអញ្ចឹងបើយើងមាន
ភាសាតោការជ្រះថ្លាមានសង្វេគោការសង្វេគមានការប្រព្រឹត្តល្អតាមកាយវិជ្ជាចិត្តនឹងគឺជាគុណធម៌ជាសេចក្តីល្អយ៉ាងណាមិញនៅក្នុងទិដ្ឋភាពនេះញាតិញោមទាំងអស់គ្នាក៏បីបានពិចារណាទៅលើអាយុសង្ខាររបស់យើងប្រុសស្រីគ្រប់គ្នាណាញាតិញោមហ្នឹងហើយយើងរស់នៅក្នុងលោកីយ៍នេះញាតិញោមមិនមែនជីវិតអមតៈទេញាតិញោមស្ដាប់តន់ណាមិនយើងមិនស្លាប់ទេណាណាមិនអមតៈរហូតមិនចេះស្លាប់អីទៅតែមានទេញាតិញោមមានអ្នកដែលមិនស្លាប់ទេក្នុងលោកនេះញោមមិនមានទេហ្នឹងហើយហើយយើងជាអ្នកកាន់ព្រះពុទ្ធសាសនាសម្បីព្រះសម្មាសម្ពុទ្ធជាស្ដេចនៃមនុស្សនិងទេវតាហ្នឹងហើយហើយព្រះអង្គជាសព្វញ្ញត្តិញាតបុគ្គលត្រាស់ដឹងក្នុងលោកគង់តែនឹងបរិណិព្វានហ្នឹងហើយព្រះអង្គបរិណិព្វានចៅយើងគ្រប់គ្នាហើយជាបុគ្គលត្រាស់ដឹងក្នុងលោកគួរណាស់ដែលថាមានប្រជញ្ញនឹងរាប់ពាន់រាប់ម៉ឺនឆ្នាំគង់នៅអីចឹងណាញោមប៉ុន្តែមិនណាឃើញទេព្រះអង្គត្រង់បរិណិព្វានទៅហើយប្រជញ្ញរបស់ព្រះអង្គក៏មិនវែងអីណាទៀតញោមប្រជញ្ញព្រះសម្មាសម្ពុទ្ធប្រមាណ80ព្រះវស្សាអីហ្នឹងញាតិញោមខ្លះបងព្រះផងណាព្រះអង្គគ្រូចាតកាកៅមួយណោះឃើញទេញោមច្រើនហើយកាលជីដូនខ្មែរព្រះអង្គគ្រូពិសីព្រះវិសិទ្ធវង្សហ្នឹងក៏បានតសម្ដែងធัวបច្ចុប្បន្នពីដូនខ្មែរច្រើនដែរណាញោម96ដែរអញ្ចឹងអ្នកខ្លះមានប៉ុនច្រើនបច្ចុប្បន្នវិញអញ្ចឹងទៅហ្នឹងហើយប៉ុន្តែយ៉ាងណាក្ដីទោះជាស្ដេចចក្រក្ដីណាបុគ្គលមានអំណាចដេចចេះបារមីប៉ុណ្ណាក្ដីទីបំផុតយ៉ាងម៉េចទៅញាតិញោមគឺគង់តែនឹងត្រូវស្ថិតនៅក្រោមអំណាចនៃស្ដេចមច្ចុរាជហ្នឹងចឹងណាញាតិញោមអញ្ចឹងឱកាសនេះគឺថាញាតិញោមជើញមកស្ដាប់ធัวក្ដីមកនឹងចូលរួមអនុមោទនាបុណ្យមកស្មោតមកអីពិធីបុណ្យទាំងមូលហ្នឹងគឺថាគប្បីមានសតិមានស្មារតីពិចារណាទៅលើអាយុសង្ខារអញ្ចឹងណាញាតិញោមហើយដូចប្រសង់ទេសនាអីនេះញាតិញោមមកនេះក៏មិនមែនថាទេសអីញាតិញោមមកនឹងដើម្បីឲ្យព្រះអង្គគ្រូចាតកាបានឃើញញាតិញោមក៏អត់ទេណាញាតិញោមហើយក៏ថ្មមែនដែងធួរដើម្បីព្រះអង្គគ្រូចាតកាស្ដាប់ក៏អត់ដែរគឺឲ្យញាតិញោមនឹងឯងទាំងអស់គ្នាបានស្ដាប់បានពិចារណាហើយមានព្រះអង្គគ្រូចាតកាដែលត្រង់ដែលអនិច្ចធម្មទៅនឹងជាទិដ្ឋានុគតិណាញាតិញោមនឹងជាការរំលឹកនឹកឃើញទៅដល់អាយុជីវិតរបស់យើងគ្រប់គ្នានឹងចឹងបានថ្មនឹកឃើញពធដែលព្រះសម្មាសម្ពុទ្ធព្រះអង្គប្រកាសសម្ដែងដើម្បីឲ្យសត្វលោកទាំងអស់នឹងមានស្មារតីត្រូវពិចារណាទៅលើធัว4យ៉ាងញាតិញោមធัว4យ៉ាងដែលហៅថាធម្មមុតទេសធម្មមុតទេសមកពីធម្មៈនឹងឧបទេសៈមានន័យថាការលើកឡើងនៅពធរបស់ព្រះសម្មាសម្ពុទ្ធនឹងគឺមែនទែនទៅដើម្បីឲ្យសត្វលោកនឹងមានបញ្ញាណាសត្វលោកនឹងមានស្មារតីអញ្ចឹងគឺថារមែងតែងក្រានរំលឹកដាស់តឿននឹងពធព្រះអង្គសម្ដែងក្នុងរយៈពេល45ព្រះវស្សាអីហ្នឹងគឺថាឲ្យសត្វលោកនឹងទទួលបាននៅណាបញ្ញានឹងហើយញាតិញោមដើម្បីអីដើម្បីធ្វើឲ្យខ្លួនយើងនឹងមិនជាប់ជំពាក់នៅក្នុងលោកនេះណាដើម្បីរំលាស់ខ្លួនចេញចាកអំពីវដ្ដៈបានដល់នៅព្រះនិព្វាន
ដល់ព្រះនិព្វានគឺអត់មានខណ្ឌទៀតទេអត់មានឋិតក្រោមអំណាចនៃស្ដេចមច្ចរាជត្រូវកើតត្រូវស្លាប់អីទៀតទេព្រោះអស់នៅឫសគល់នៃកំណើតក្នុងអត្តភាពជាសត្វលោកនឹងទៅទៀតហើយណាណាប៉ុន្តែយើងរាល់ថ្ងៃដែលមានកំណើតនោះគឺថាវិលវល់ទៅនៅក្នុងវត្តដាក់នឹងទាល់តែបកលបានបំពេញបារមីបុណ្យកុសលគ្រប់បរិបូរអញ្ចឹងទៅស្ដាប់ពធរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងហើយបានសម្រេចនូវគុណធម៌ចាប់ពីសោតាឡើងទៅសកតិអនាគារហូតដល់ជាព្រះអរិយបុគ្គលព្រះអរហន្តអីហ្នឹងគឺថាយើងនឹងលែងស្ថិតនៅក្រោមអំណាចនៃស្ដេចមច្ចរាជទៀតហើយហើយយើងរាល់ថ្ងៃនេះយ៉ាងម៉េចដែរញាតិញោមស្ថិតក្រោមស្ដេចមច្ចរាជនៅឡើយទេឬយ៉ាងណាហ្នឹងហើយយើងអត់មានអីទៅខ្លាំងអីជាស្ដេចមច្ចរាជអីទៀតទេណាញាតិញោមហ្នឹងហើយអញ្ចឹងបានថាយើងត្រូវពិចារណាអញ្ចឹងធម្មទេ4ប្រការដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងទី1គឺឧបនិយតិលោកោអត្ថវោណាជាកាមរៈភាសាសេចក្តីខ្មែរថាសត្វលោកហ្នឹងគឺថាមិនទៀងទេសត្វលោកនេះមិនទៀងទេត្រូវចរានាំទៅកាន់មរណៈញាតិញោមស្ដាប់តន់នេះនឹងមួយពុទ្ធដីកាទៅឧបនិយតិលោកអត្ថវោសត្វលោកហ្នឹងគឺថាមិនទៀងទេត្រូវចរានាំទៅកាន់មរណៈនឹង1 2អាតាណោលោកោអញ្ញភិសរោសត្វលោកនឹងគឺថាអត់មានគ្រឿងការពារជីវិតរបស់យើងទេហើយក៏គ្មានអវ័យជាទីពឹងដែរញាតិញោមទី3អសកោលោកោសត្វទាំងបហាយៈកមនីយ៉ាងសត្វលោកយើងនេះគឺថាមានអវ័យជារបស់ខ្លួនទេលះបង់គ្រប់បែបយ៉ាងហើយចាក់ចេញទៅហើយទី4ព្រះអង្គសម្ដែងថាអ៊ូណោលោកោអតិតតោតណ្ហាទាសោសត្វលោកនឹងគឺថាខ្វះខាតជានិច្ចខ្វះខាតណាខ្វះខាតជានិច្ចមិនចេះឆ្អែតហើយជាទាសៈរបស់តណ្ហាអ្នក4ពុទ្ធដីកាដែលព្រះអង្គប្រកាសសម្ដែងដើម្បីដាស់តឿនសត្វលោកយើងទាំងអស់គ្នាហ្នឹងណាញោមហ្នឹងហើយហើយសត្វលោកនេះញាតិញោមមិនមែនតែញាតិញោមទេណានរណាទៅញោមមនុស្សសត្វលោកយើងហើយក៏មិនមែនតែមនុស្សសត្វលោកទេវលោកទេវតាមារព្រំអីហ្នឹងព្រោះពាក្យថាសត្វលោកហ្នឹងគឺសត្វនៅក្នុងវត្តយើងនេះណាមិនមែនសត្វដេរិឆានឆ្កែឆ្មាអីទៅទេហ្នឹងក៏សត្វដែរបន្តែបើថាសត្វលោកហ្នឹងគឺសត្វដែលមានជីវិតនៅក្នុងលោកទាំង3ហ្នឹងកាមលោករូបលោករូបលោកនេះណាញោមហើយជាពិសេសគឺយើងទាំងអស់គ្នាហើយយើងទាំងអស់គ្នាញាតិញោមហើយញាតិញោមជាអាត្មាដែរញោមលោកដែរណាដែលទាំងអស់តែគ្នាហ្នឹងណាញោមហ្នឹងហើយអញ្ចឹងគឺថាមិនមែនអង្គអ្នកសម្ដែងអីហ្នឹងហើយមិនត្រូវពិចារណាអត់ទេគឺថាត្រូវតែពិចារណាគ្រប់ពេលគ្រប់វេលាហ្នឹងណាញាតិញោមឲ្យមានសតិមានស្មារតីទី1ដែលព្រះអង្គសម្ដែងថាឧបនិយតិលោកោអត្ថវោសត្វលោកនេះមិនទៀងទេញាតិញោមចាំតិចទៅណាញោមចាំទៅហ្នឹងហើយបើស្ដាប់ធัวច្រើនណាស់ពេលខ្លះណារស់ណាស់កូនចាស់
ដល់ពេលជឿកូនចប់ចប់ដែរចប់ធัวដែរណាខ្ញុំណាណាឲ្យចាំទៅតើព្រះអង្គហាក់សង្ហើយដេញអីខ្លះថ្ងៃនេះសំដែងពីបន្តដីកា4យ៉ាងដែលជាគ្រឿងដាស់តឿនសតិស្មារតីចំពោះអាយុសង្ខារជីវិតរបស់យើងគ្រប់គ្នាហ្នឹងណាញាតិញោមហ្នឹងហើយអញ្ចឹងសត្វលោកនេះមិនទៀងទេត្រូវចរៀននាំទៅកាន់មរណៈញាតិញោមស្ដាប់ទៅដូចជាមិនពិបាកយល់ទេណាខ្ញុំណាមិនពិបាកយល់ទេសត្វលោកនេះយើងទាំងអស់គ្នាហ្នឹងគឺថាមិនទៀងទេហើយញាតិញោមទទួលស្គាល់ថាមិនទៀងអត់អត់នេះនេះញាតិញោមទទួលស្គាល់ហើយនៅបើទទួលស្គាល់ណាញាតិញោមព្រោះអ្វីៗទាំងអស់វាអត់ដែលទៀងទេហ្នឹងហើយតែងតែប្រែប្រួលបើថាទៀងអូញាតិញោមកើតមកយ៉ាងម៉េចនៅប៉ុណ្ណឹងវាអត់ធំធាត់អីទៅទៀតទេណាបើវាមិនទៀងហ្នឹងណាញោមពេលវេលាអ្វីៗគឺថាទៅមុខជានិច្ចវាអត់នៅនឹងទៅដឹកនៅមិនប្រែប្រួលអីទេគឺថាវាប្រែប្រួលណាវាមិនទៀងដែលយើងហៅថាអនិច្ចតាហ្នឹងណាណាជីវិតរបស់យើងអត់ទៀងទេប៉ុន្តែមានសេចក្តីទៀងមួយញោមព្រះអង្គសម្ដែងដែរអធុវៈមេជីវតាំងធុវៈមរណង ជីវិតរបស់យើងមិនទៀងទេអត់ទៀងទេប៉ុន្តែអាសេចក្តីស្លាប់ហ្នឹងទៀងណាញោមទៀងគ្រប់គ្នាណាទៀងនោះបានន័យថាម៉េចវាច្បាស់លាស់វាពិតប្រាកដណាកងតែនឹងស្លាប់នឹងហើយវាគិតអត់ផុតទេណាហើយយើងរាល់ថ្ងៃពេលខ្លះអត់បានពិចារណាទេណាញាតិញោមនឹងហើយបានប្រសង់សម្ដែងធូរអីចឹងញាតិញោមបានពិចារណាខ្លះអីចឹងទៅហើយមនុស្សយើងនឹងដោយច្រើននឹងគឺថាឆ្លក់វង្វេងនឹងសប្បាយហឺហាភ្លើតភ្លើនណាអញ្ចឹងបានក្មេងៗឥឡូវពេលខ្លះអត់ស្ដាយជីវិតខ្លួនឯងទេណាញាតិញោមគេបានទ្រព្យសម្បត្តិមកគេសុបាយគេហឺហាបើកឡានបើកម៉ូតូណានៃពង្អួតបង្ហាញអីចឹងទៅរហូតទៅដល់ផ្លិចស្មារតីទូទានគ្រឿងសង្វឹងបើកលឿនលឿនចង់ក្រោយយ៉ាងម៉េចទៅញាតិញោមហ្នឹងហើយទឹកផ្នែកម៉ែឪហ្នឹងហើយស្លាប់បាត់បង់ជីវិតគ្រោះថ្នាក់ចរាចរណ៍មិនត្រឹមតែខ្លួនឯងទេទៅបង្កភយន្តរាយដល់អ្នកដឹងអីតាមដងផ្លូវហ្នឹងក៏សម្បូរទៀតណាញាតិញោមនៅស្រុកយើងនេះហ្នឹងហើយដោយអីដោយខ្វះការពិចារណានឹងហើយអត់មានស្មារតីនឹងហើយហ្នឹងហើយហើយយើងដែលពិចារណាទៅលើសេចក្តីស្លាប់នឹងមិនមែនជារឿងដែលត្រូវភ័យខ្លាចទេណាញាតិញោមគឺជារឿងដែលត្រូវពង្រឹងស្មារតីញោមស្ដាប់តើព្រោះយើងមែនទែនទៅអារឿងសេចក្តីស្លាប់នេះយើងព្រមឲ្យនៅញាតិញោមយើងដឹងថាយើងស្លាប់គ្រប់គ្នាពីណាក៏មិនអាចបង្កាយបានណាប៉ុន្តែយើងរាល់ថ្ងៃយើងប្រមឲ្យនៅប្រមឬក៏ភ័យឬក៏ខ្លាចអេមើលញោមណាថាប្រមញោមណាថាមិនភ័យទេសូមមើលមុខបន្តិចមកអ្នកសំដែងហ្នឹងក៏រៀងភ័យដែរតើហើយស្លាប់ឲ្យសគត់ឯណាឆាប់ឆាប់ញោមខ្លះទៅមន់ប្រសងកត់ច្រឡំពីញាតិញោមប្រសងប្រសងកងប្រសងអង្គុយថាម៉េចញោមណាកងណាពេលប្រសងនិមន្តទៅផ្ទះអីយើងថាម៉េចទៅកូនចាស់សូមនិមន្តកងណាកងឲ្យស្រួលចឹងទៅទទួលចង្ហាន់ច្រឡំកូនចាស់សូមនិមន្តសគាត់ឲ្យស្រួលលោកភ័យទៅញោមចាំនិមន្តសគាត់ទៅមិនមែនថាលោកអត់ភ័យខ្លាចស្លាប់អីរឿងភ័យចឹងទៅដែរហ្នឹងហើយ
ញាតិញោមកុំច្រឡំអញ្ចឹងតែច្រឡំនោះលោកភ័យដែរតើអញ្ចឹងរឿងសេចក្តីស្លាប់នេះគឺថាក្នុងវិស័យជាបឋជនណាញាតិញោមវិស័យបឋជនណាញាតិញោមយល់ពាក្យបឋជនណាបុគ្គលដែលនៅមានកិលេសណានឹងហើយមិនតន្តែមិនជាប្រារយបុគ្គលហ្នឹងគឺថារមែងនៅតក់ស្លុតណាភ័យខ្លាចនៅសេចក្តីស្លាប់ហ្នឹងណាអញ្ចឹងបានពធរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងគឺថាដាស់តឿនយើងហ្នឹងឲ្យមានស្មារតីកុំឲ្យភ័យខ្លាចណាញោមណាណាឲ្យយល់ព្រមឲ្យឯកភាពហ្នឹងហើយឲ្យទទួលស្គាល់ហើយការទទួលស្គាល់របស់យើងគ្រប់គ្នានេះមែនទែនទៅដឹងតើដឹងថាយើងត្រូវតែនឹងស្លាប់ហ្នឹងប៉ុន្តែវាមិនចង់ស្លាប់ហ្នឹងឯងញាតិញោមធ្វើម៉េចហ្នឹងហើយអញ្ចឹងគឺថាតើលោកពិចារណាណាញាតិញោមពិចារណាហើយពិចារណាយូរយូរទៅគឺវាកាត់បន្ថយនៅអាសេចក្តីតក់ស្លុតភ័យខ្លាចនឹងអាសេចក្តីស្លាប់ហ្នឹងណាណាព្រមទទួលព្រមទទួលស្គាល់ហើយអញ្ចឹងទៅក៏มันមាននៅការប្រមាថនៅក្នុងសកម្មភាពណាទង្វើដែលយើងរស់នៅសប្តាហ៍ថ្ងៃហ្នឹងគឺថាមិនមែនរស់នៅដោយការប្រមាថរស់នៅដោយការប្រព្រឹត្តអំពើអកុសលទុច្ចរិតបៀតបៀនអ្នកដទៃអត់មានធัวអត់មានអាទេប្រដឹងថាជីវិតរបស់យើងហ្នឹងគឺមិនទៀងទេមិនដឹងស្លាប់នៅពេលណាមិនចឹងណាញាតិញោមណាហ្នឹងហើយមិនដឹងត្រូវប្រត់ប្រាស់នៅពេលណាណាមានជួបមានព្រាត់អញ្ចឹងគឺថាយើងធ្វើល្អដល់គ្នានឹងគ្នាឲ្យហើយអញ្ចឹងណាញាតិញោមដោយយើងជួបជុំគ្នាអីនេះយើងជួបដោយធัวហើយណាញាតិញោមណាណាជួបដោយធัวជួបដោយមេត្រីភាពណាអត់មានជួបដោយការឆ្លោះទាស់តែងគ្នាបង្កនៅហឹង្សាអីទៅទេអ្នកខ្លះគេឆ្លោះគ្នាបង្កហឹង្សាអីទៅអ្នកស្រុកអ្នកភូមិណាមានបញ្ហាមិនចេះចប់អីនឹងឃើញញាតិញោមហ្នឹងដោយសារអីដោយសារខ្វះធัวហ្នឹងហើយណាហើយខ្វះនៅការពិចារណាទៅលើអាយុសង្ខាររបស់យើងចឹងទៅថាអ្វីដែលយើងគួរតែចម្រើនដល់គ្នាទាំងគ្នាគឺការរាប់អានគ្នាស្រឡាញ់គ្នានឹងឯងព្រោះយើងមិនមែនណាជួបគ្នារហូតឯណាញោមគង់តែបែកគ្នាទេមុននឹងបែកគឺថាធ្វើល្អដល់គ្នាទាំងគ្នាហើយណាញាតិញោមស្ដាប់តន់ទេបងហ្នឹងហើយអញ្ចឹងចំណុចទី1នេះគឺមានអត្តន័យល្អណាស់ញាតិញោមព្រះសម្មាសម្ពុទ្ធព្រះអង្គសំដែងគឺថាសត្វលោកនេះមិនទៀងទេហើយត្រូវចរិយានាំទៅកាន់មរណៈហ្នឹងហើយញាតិញោមស្គាល់ចរិយាទេចរិយាយ៉ាងម៉េចទៅចរិយាអាត្រុតត្រោមណាញោមណាណាត្រុតត្រោមចរិយាហើយចរិយាធម៌នេះណាមែនតលញាតិញោមសក់ស្កើភ្នែកអីតថែមែនតាណាដើរពេលខ្លះមានឈើច្រត់កាន់ហៅថាចរិយាទេហ្នឹងចរិយាក៏ពិតមែនហើយប៉ុន្តែយើងទាំងអស់គ្នានៅមានកម្លាំងកំហែងហ្នឹងក៏អាចរិយាហ្នឹងវាបៀតបៀនរាល់ថ្ងៃទៅណាញោមណានោះណាដែលមិនចេះឈឺញាតិញោមតែងតែឈឺណាញោមណាម៉េងតូចអីយ៉ាងណាធំអីហ្នឹងក៏រមែងឋិតនៅក្រោមអំណាចនៃចរិយភាពនឹងហើយញាតិញោមគឺថាចាស់ក្រមគ្រានឹងហើយចាស់ក្រមគ្រាចរិយនឹងនាំយើងទៅណានាំយើងទៅឲ្យរស់រហូតទេឬក៏នាំយើងទៅនឹងចុងក្រោយគឺទៅកាន់មរណៈនឹងហើយណាញាតិញោមហ្នឹងហើយអញ្ចឹងបានយើងរាល់ថ្ងៃដែលបានពិចារណាទៅក៏ឃើញថាស្ដេចយមរាជនឹងគេបញ្ជូនទូតមកចរចាជាមួយយើងណាញោម
ទូតគេទីអត់ស្គាល់ទូតគេមកចរចាយកយើងទៅបដាបដាហើយណាញោមទីទៀតគេមកយកមែនតែនហើយដល់ឥឡូវគេចរចាទៅបានជោគជ័យទៅបាត់អង្គគឺណាអាចវិសាយកវិសាឆ្លងប្រទេសនេះមិនឆ្លងប្រទេសទេឆ្លងភពឆ្លងភពហ្នឹងហើយហើយញាតិញោមចង់ចង់ជាវីសាទេទេមើលទៅចង់ជាវីសាហ្នឹងប្រហែលទេហើយបើជាវីសាទៅអាមេរិកអង្គគ្រូទេតាអាត្មាថានៅឯណានៅអាមេរិកឬនៅខ្មែរមកបាន3 4ថ្ងៃញាតិញោមទៅមកចាំប្រវត្តិសាវិញហ្នឹងអង្គគ្រូពេជ្រសៀកហ្នឹងស្មានអាត្មានៅអាមេរិកនោះនៅឡើយណាទេទៅចៃដន្យអីមកដល់ហើយចឹងអាត្មាតើមានវីសាអីហ្នឹងហើយញាតិញោមទៅក្រៅប្រទេសបានវីសាជាប់វីសាអីបានអាចទៅបានណាដល់ពេលវីសាឆ្លងភពនេះដូចញាតិញោមចង់បានប្រហែលទេរឿងខ្លះมันចង់បានវាបាបញោមណាតោះអើយបកែកតវ៉ាតតាំងអីមិនចង់បានទេវីសានឹងដល់វីសាមែនតេនទៅក្រៅអីដូចទៅអាមេរិកទៅអីនោះតោះដាក់ច្រើនដងអ្នកខ្លះដាក់មិនជាប់អញ្ចឹងណាញោមចង់នោះចង់អីអញ្ចឹងទៅដើម្បីបានវីសាណាចង់បានតែពេលខ្លះវាអត់បានអញ្ចឹងទៅតែរឿងញាតិញោមគ្រប់គ្នាស្ដេចមច្ចរាជនេះគឺថាបញ្ជូនរាជទូតមកដើម្បីឲ្យវីសាញាតិញោមនោះគឺកង់តែនឹងបានហ្នឹងហើយចន្ទទូតរបស់ស្ដេចមច្ចរាជមានអីខ្លះញោមមានចរាណាញោមនឹងទូតគេបញ្ជូនមកហើយទទួលគេបានដិតដល់ហើយញោមហើយជាធីហ្នឹងហើយឈឺស្កាត់អីនឹងបញ្ជូនមកហើយញាតិញោមហ្នឹងហើយហើយចុងក្រោយគឺមរណៈហ្នឹងហើយគឺដៃស្លាប់ណាអញ្ចឹងគឺថាយើងត្រូវមានស្មារតីញាតិញោមប្រុសស្រីគ្រប់គ្នាពេញបន់ពេញទៀនណាដើម្បីឲ្យជីវិតរបស់យើងមានទីពឹងណានឹងចំណុចមួយណាញាតិញោមអង្គម្ដែងបនិយតិលោកអធុវោសត្វលោកនេះមិនទៀងទេណាត្រូវជារៀននាំទៅកាន់មរណៈនិងពិចារណាអញ្ចឹងណាញាតិញោមពិចារណាណាកុំឲ្យវង្វេងទៅពេលខ្លះយើងវង្វេងញាតិញោមអត់មានធូរអត់មានអាអត់មានសិលអញ្ចឹងញាតិញោមប្រុសស្រីគ្រប់គ្នានេះមាននៅសមាធិណាមានការបំពេញបុណ្យបំពេញទានបំពេញសិលអីអីនេះល្អប្រសើរណាញាតិញោមបានទៅជាទីពឹងសម្រាប់ជីវិតខ្លួនឯងងាយទៅទេណាញាតិញោមពេលខ្លះហ្នឹងគឺថាយើងអត់មានស្មារតីខ្វល់ខ្វាយក្នុងការធ្វើល្អណាសាងនូវគុណធម៌ឲ្យជីវិតរបស់ខ្លួនឯងទេញាតិញោមណាហើយជីវិតរបស់យើងដែលមានតម្លៃមាននៃទៅបានហ្នឹងដោយសារអីញាតិញោមជីវិតយើងដែលមានតម្លៃគឺនៅពេលដែលយើងនៅរស់ហ្នឹងណាញោមយើងនៅរស់ជីវិតមានតម្លៃឯណាញោមណាដល់ពេលស្លាប់ទៅជីវិតយើងរូបរាងកាយរបស់យើងនេះមានតម្លៃទៀតឯញោមអត់ទេអត់មានតម្លៃទេញាតិញោមសម័យព្រះនាងសិរិមាស្អាតនោះស្អាតរហូតដល់ពិខុលោកលួចស្រឡាញ់ណាញោមធ្លាប់ស្ដាប់រឿងហ្នឹងនាងសិរិមាហ្នឹងស្ត្រីកាមាសណាសម័យព្រះនោះបងស្អាតមែនទែនបងអាចរហូតដល់ប្រសង
ត្រមត់បានចង់ឃើញដែរណូលោកខូនឈ្មោះអីផ្លេចហ្នឹងអង្គគ្រូខូខូមកមិនចាំមិនចាំពនាមលោកទេមិនមានក្នុងកម្ពុជាដោយមិនដាក់ពិខុសពិខុសមានអង្គហ្នឹងឯងអ្នកខ្លះដាក់រហស្សនាមរហស្សនាមលោកថាពិខុសបាយប្អូនពិខុសបាយប្អូនលោកតបិនបាទទៅបានជាងហាន់ដានៀងដាក់ហ្នឹងមកអត់ឆាន់ញោមຕົករហូតហ្នឹងឯងហើយដល់នាងហ្នឹងស្លាប់ញោមនាងសិរិមាហ្នឹងស្លាប់ដល់ពេលស្លាប់ទៅព្រះអង្គអត់ទាន់ឲ្យគេបូជាទេក៏ឲ្យຕົកសិនអញ្ចឹងណាញោមហើយហើយដល់ពេលនាងស្លាប់អញ្ចឹងទៅឲ្យຕົកថ្ងៃទី1សួរមនុស្សម្នីឯនៅក្នុងនគរហ្នឹងពោះនាងស្ត្រីកាមាសបើបរោះណានៅជាមួយនាងអីនោះគឺអស់ថ្លៃណាញោមណាមិនមែនថោកទេញោមយល់ទេស្ត្រីកាមាសណាហ្នឹងយល់ហ្នឹងហើយអស់ថ្លៃណាមិនថោកទេប៉ុន្តែពេលនាងស្លាប់ទៅញោមកាត់តម្លៃតាំងពីរពាន់កហបណៈមិនក៏អត់មាននរណាយោហ្នឹងហើយថ្លៃប្រហែលហ្នឹងគឺស្លាប់បីឲ្យមិនក៏គេមិនយោហ្នឹងហើយហើយចង់ក្រោយឲ្យទៅទេក៏អត់មាននរណាយោទៀតណាហ្នឹងហើយហើយជីវិតយើងគ្រប់គ្នាក៏ដូចគ្នាដែរញោមហ្នឹងហើយពេលស្លាប់ទៅព្រះសម្មាសម្ពុទ្ធព្រះអង្គបានថាដូចជាអង្កត់អុសអង្កត់អុសណាញោមអង្កត់អុសរោគប្រយោជន៍គ្មានអត់មានប្រយោជន៍អីនឹងរូបរាងកាយនេះទេគេមិនហ៊ាននឹងទុកឲ្យបានយូរទៀតណាញោមព្រះអង្គគ្រូប្រសពនឹងបានតម្កល់បានយូរអីហ្នឹងដោយសារអីមានចាក់ថ្នាំអីចឹងណាញោមហ្នឹងហើយត្រូវរំកល់ច្រើនថ្ងៃអីទៅទៀតនឹងអាស្រ័យដោយការដឹងគុណឧបការៈរបស់សះគុណអីហ្នឹងហើយពេលខ្លះដោយសពយើងសពយើងនេះញោមសពយើងនេះសពយើងអនាគតណាហ្នឹងសពយើងអនាគតហ្នឹងទាំងសពអាត្មាសពញោមនេះអ្នកញោមមានកូនមានចៅប្រកបដោយកលងធัวសះគន់អីគេឆ្លាញ់រាប់អានច្រើនគេຕົកបានរៀងយូរតិចទៅធ្វើបន3 4ថ្ងៃអីចឹងទៅហ្នឹងហើយហើយខ្លះទៅគេមិនសូវមានលទ្ធភាពផងមិនសូវជាដឹងគុណអីផងធ្វើធ្វើឲ្យបានតែហើយហ្នឹងក៏មានដែរណាញាតិញោមណាយកទៅបូជាយកទៅអង្គលអីចឹងទៅគេមិនຕົកអីត្រាំត្រែងក្នុងផ្ទះសំបែងអីទេណាញោមណាមិនចឹងហើយដល់ពេលស្លាប់ទៅគេខ្លាចយើងទៀតញោមណាហ្នឹងហើយខ្លាចយើងទៀតមានហ៊ានຕົកអីហើយដល់ពេលបូជាហើយដាក់ក្នុងកោដអីក្នុងចិត្តដីឯងក្មេងក្មេងខ្លាចទៀតមានទៅក្បែរម៉ង់ហ៊ានទៅក្បែរកោដនឹងទៅទៀតឃើញទេញោមអញ្ចឹងដែលជីវិតយើងមានតម្លៃជីវិតមានតម្លៃគឺយើងនៅរស់ណាប៉ុន្តែរស់របស់យើងត្រូវរស់ដោយអីញោមរស់ដោយគុណធម៌ណាញោមណារស់នៅដោយសេចក្តីល្អរស់នៅដោយមានសិលរស់នៅដោយមានភាវនារស់នៅដោយទានណាហ្នឹងគឺជីវិតរបស់យើងវាមានន័យមានសារៈមានខ្លឹមសារណាញោមហើយបើអត់មានសិលអត់មានទានអត់មានភាវនាអត់មានគុណធម៌ក្នុងជីវិតរបស់យើងទេគឺថាជីវិតរបស់យើងនេះវាឥតន័យទៅណាញោមណាហើយមែនទែនទៅដែលយើងមានជីវិតនេះជារឿងប្រសើរប្រពៃខ្លាំងបំផុតណាញាតិញោមពេលខ្លះយើងអត់ដឹងថាយើងដកដង្ហើមរាល់ថ្ងៃនេះកំពុងដកដង្ហើមញោមកំពុងដកដង្ហើមអាត្មាកំពុងដកដង្ហើម
ត្រូវថ្ងៃកំពុងនិយាយបានមើលបានឃើញស្ដាប់ឮនេះវាវាថ្លៃប៉ុណ្ណាពេលខ្លះយើងអត់ដឹងណាញោមតាមពិតថ្លៃបំផុតណាថ្លៃណាថ្លៃណីញោមបានយ៉ាងណាទេញោមថាថ្លៃប៉ុណ្ណាទេថ្លៃណាណាញោមឲ្យពេលខ្លះយើងចង់បានអីក្រៅពីនឹងវាមិនសុខក្នុងចិត្តអីចឹងទៅឃើញគេបានត្រូវដីអីណានោះជួនកាលទៅចំណែនទៅដូចថាកើតនៅធរអ៊ីសាអីចឹងទៅវាថាខ្លួនឯងវាកំសត់ខ្លួនឯងវាខ្វះបន់មិនបានដូចគេអីអីចឹងទៅវាមិនសុបាយចិត្តអីណាញោមលោភៈណាណាវាកើតមានក្នុងសណ្ឋាននៃចិត្តនឹងដិតរោរៀលសណ្ឋានចិត្តរបស់យើងទៅក៏វានៅមិនសុខមិនសប់មិនស្កល់អីចឹងទៅប៉ុន្តែមែនទែនទៅយើងផ្លេចថាអាជីវិតយើងដែលរស់នៅរាល់ថ្ងៃនេះវាវាជាទ្រព្យមហាសាលកាយលែងណាញោមណាខ្លះមហាសិទ្ធិមានណាមានណីញោមឈឺដេកនៅពេទ្យនោះគ្នាចង់រស់ស្ងអីឲ្យចង់ទៅរស់ទេឲ្យយកអីឲ្យទៅពេទ្យជាបាលបានឲ្យទៅពេទ្យជាបាលជាហ្នឹងអស់អីក៏អស់ទៅហើយប្រាក់ដុល្លារទ្រព្យសម្បត្តិវល់កោតអីចឹងណាញោមណាយើងរាល់ថ្ងៃញាតិញោមទាំងអាត្មាទាំងអីដូចលោកមិនដឹងមានអីទេបើញាតិញោមអាចមានអីច្រើនណាទៅព្យាបាលជាអីក៏អត់មានអីដូចសិទ្ធិសិទ្ធិលើភពលោកអីបើតែសួរថាសិទ្ធិសិទ្ធិអីទាំងអស់ហ្នឹងឈឺអីចេះឈឺអីញាតិញោមណាឈឺដូចតែគ្នាហ្នឹងទៅពេទ្យដូចតែគ្នាហ្នឹងហ្នឹងហើយហើយចង់ចង់រស់ដូចតែគ្នាហ្នឹងណាញោមណារស់ពេទ្យមកពីគ្រប់ប្រទេសហើយណាចង់រស់ចង់រស់ណាអស់អីក៏អស់ទៅទ្រព្យសម្បត្តិវល់លៀនណាហើយសិនតែថាគ្មានណីទៅទៀតទ្រព្យសម្បត្តិនឹងដល់ពេលចុងក្រោយណាញោមហ្នឹងហើយនេះចង់បង្ហាញថាដែលយើងអាចរស់បានប្រពន្ធហ្នឹងវាវាជាលៀបក្រៃលែងមានតម្លៃក្រៃលែងណាញោមណាជីវិតយើងនេះដែលយើងរស់ហ្នឹងណាហើយហើយរស់ប្រកបទៅដោយធម៌ទៀតហ្នឹងគឺអស្ចារ្យញញោមត្រូវពិចារណាអញ្ចឹងណាជីវិតរបស់យើងគ្រប់គ្នារស់រស់ដែលមានធម៌របស់ព្រះសម្មាសម្ពុទ្ធមកជាទីពឹងនឹងគឺអស្ចារ្យមិនបាច់ថាទាល់តែមានលុយរាប់លានកោតដុល្លារមហាសិទ្ធិអីទេណាញញោមអេបើមានក៏សាធុណាតែបើមិនមាននឹងត្រូវទៅសบายចិត្តនឹងជីវិតរបស់យើងនឹងទៅណាញញោមណាហើយចង់បានឯណាទៀតញញោមអីយើងគ្រប់គ្នានេះញាតិញោមជួបអាត្មាអាត្មាជួបញោមនេះសត្វតែបុណ្យណាណាញោមណាបុណ្យណាបានជួបគ្នានេះបើថាមិនមានបុណ្យអាត្មាក៏មិនបានមកជួបញោមញោមក៏មិនបានមកជួបអាត្មាព្រោះអាត្មាជាយន្តហោះធ្លាក់នៅឈ្មោះម៉ាតូហ្នឹងហើយមិនដឹងមានជីវិតអីប្រហែលដងមកជួបញាតិញោមអីអញ្ចឹងណាព្រោះហ្នឹងហើយអញ្ចឹងគឺថាជាបុណ្យជាលៀបដល់មហាសាលក្រៃលែងហើយកន្លងទៅថ្មីថ្មីនេះយើងឆ្លងកាត់ទាំងអស់គ្នាកូវីដអីណាញោមណាឃើញទេហ្នឹងហើយកូវីដ19នោះហ្នឹងហើយហើយសាច់ញាតិញាតិញោមខ្លះអីឆ្លងអត់ផុតទេអញ្ចឹងឆ្លងអត់ផុតទេទៅបាត់អីចឹងទៅចឹងបានយើងនៅរស់ទាំងអស់គ្នានេះគឺថាវាមានតម្លៃណាស់ណាញោមណាជីវិតរបស់យើងហ្នឹងចឹងបើជីវិតមានតម្លៃប៉ុណ្ណឹងហើយយើងគួរទៅថាយកអ្វីមកឲ្យជីវិតរបស់យើងឲ្យសមនឹងតម្លៃរបស់ជីវិតណាញោមយកអីមកយកអំពើអាក្រក់មកដាក់ខ្លួនណាយកអំពើសៅហ្មងមកដាក់ខ្លួន
យកបាបមកដាក់ខ្លួនឬក៏យកអំពើល្អយកកុសលធម៌យកបុណ្យមកដាក់ខ្លួនយើងណាញាតិញោមយកបុណ្យណាញោមមកវាសមនឹងតម្លៃនៃជីវិតណាញោមហើយបើយកបាបមកដាក់ខ្លួននឹងវាសមនឹងជីវិតរបស់យើងនេះទេវាអត់សមទេណាញោមណាអត់សមសោះណាណាហើយយកបាបយកបាបយ៉ាងម៉េចពេលខ្លះយើងអត់ដឹងខ្លួនញោមអត់ដឹងខ្លួនអត់មានស្មារតីបាបយកមករហូតនឹងញោមដឹងថាខ្លួនឯងពេលខ្លះយកបាបមកដាក់ខ្លួនទេញោមបាបបាបតាមណែខ្លះបាបនឹងបន់កើតផ្លូវតែមួយទេបន់នឹងបាបនោះអត់មានកើតពីណាផ្លូវណាទេតាមផ្លូវអីខ្លះផ្លូវកាយផ្លូវវាចាផ្លូវចិត្តរបស់យើងនេះណាញោមហ្នឹងហើយវាចារបស់យើងនេះសម្ដីរបស់យើងនេះបើយើងនិយាយពាក្យពីរោះនិយាយពាក្យមិនកុហកអាហ្នឹងបន់រើបាបញោមបន់អញ្ចឹងទៅហើយពេលខ្លះយើងជេរគេបតិចផ្ដាសាសម្ដីកំរោះកំរើយដីឲ្យអ្នកអតីតជឿផ្សាបាបឬក៏បន់បាបហ្នឹងហើយបាបហើយយើងយកបាបមកដាក់ទេពេលខ្លះឲ្យតែអត់ទៅល្អហើយបើអត់រងថ្ងៃតែថាពយៈវាចាវាចាចទីចទីស្រឡាញ់វាចាប្រោះនឹងសាធុហើយណាញោមណាហ្នឹងហើយវាចាអ្នកខ្លះហ្នឹងគឺថាកំរោះកំរើតកោះបោះបោកហ្នឹងហើយចាក់ដោតអ្នកអតីឲ្យគេឈឺផ្សាហ្នឹងក៏មានណាញោមហ្នឹងហើយហើយសម្ដីដែលនាំមកនៅសេចក្តីសុខគឺសម្ដីអីញាតិញោមសម្ដីប្រកបទៅដោយធម៌ហ្នឹងណាព្រោះសម្ដីសុចរិតហ្នឹងហើយហើយយើងបាបតាមអាផ្លូវវាចាហ្នឹងច្រើនណារងថ្ងៃមែនទែនទៅណាញាតិញោមព្រោះយើងតែក្រោកឡើងនិយាយញោមញាក់ឡើងនិយាយណាញោមហ្នឹងនិយាយសម្ដីពេលខ្លះមិននិយាយអីទៅនិយាយដើមគេអាចនិយាយដើមគេហ្នឹងបាបដែរណាញោមនិយាយដើមគ្នាឯងខ្លះនិយាយដើមប្តីខ្លះទៅនិយាយដើមនិយាយនោះខ្លះនិយាយនេះខ្លះទៅអាហ្នឹងចូលក្នុងអកុសលកម្មបាត់ហ្នឹងណាញោមណាវាចាវាមាន4ណានិយាយកុហកនឹង1និយាយរុយរេអត់ប្រយោជន៍អាននិយាយរុយរេអត់ប្រយោជន៍ហ្នឹងក៏ប្រត់ទៅក្នុងអកុសលកម្មដែរអកុសលកម្មបត់10នោះវាមានកាយកម្ម3វិច័យកម្ម4មโนកម្ម3ហ្នឹងអញ្ចឹងនិយាយកុហកនិយាយរុយរេអប្រយោជន៍និយាយទុកោះបោះបោកណាជាបតិចប្រាសាណាគឺវាចារបស់យើងប្រព្រឹត្តទៅជាទុច្ចរិតណាញោមជាបាបណាអញ្ចឹងវាចារដែលល្អវាចារដែលបុណ្យគឺញាតិញោមសូត្រធម៌សូត្រអីនេះញាតិញោមណាសូត្រធម៌មុនចូលសម្រានសូត្រធម៌អីចឹងទៅហ្នឹងហើយញាក់ឡើងសូត្រធម៌អីទៀតទៅញាតិញោមហើយនិយាយពាក្យណាដែលល្អពាក្យអប់រំពាក្យទូន្មានហ្នឹងគឺថាជាបុណ្យជាកុសលណាញោមហ្នឹងហើយអញ្ចឹងបុណ្យបាបនេះអត់មានកើតទីកន្លែងណាដតីក្រៅពីសកម្មភាពរបស់យើងតាមកាយវាចាចិត្តទេណាញោមហ្នឹងហើយអញ្ចឹងអ្នកដកលមានស្មារតីគឺថារមែងពិនិត្យមើលទៅលើកាយរបស់យើងហ្នឹងសួរថាតើជាកាយសុចរិតអត់ណាណាជាកាយសុចរិតគឺប្រតិជាបុណ្យបើជាកាយទុច្ចរិតប្រតិជាបាបហ្នឹងហើយវាចាក៏ដូចគ្នាបើវាចាជាសុចរិតក៏
ជាបន់ហើយវាចាទុច្ចរិតកុហកបោកប្រាស់អ្នកតីក៏ជាបាបហើយចិត្តរបស់យើងក៏ដូចគ្នាញាតិញោមហើយជាពិសេសផ្លូវចិត្តតែម្ដងចិត្តរបស់យើងយើងនៅស្ងៀមស្ងៀមញាតិញោមគិតថាកាយអត់ទៅបន្ទោសណានាទេអត់ទៅបៀតបៀនណានាទេហ្នឹងហើយហើយវាចាក៏មិនទៅជាបតិចប្រាសាណានាដែរប៉ុន្តែអង្គុយព្យាបាទគេញោមយកពាក្យព្យាបាទឯងអង្គុយសម្លឹងទោសគេណាណាហើយអង្គុយគិតរកកំហុសអ្នកដតីអីហ្នឹងយើងសួរថាតើជាចិត្តអីញោមចិត្តអីចិត្តអកុសលជាមនោទុច្ចរិតណាញោមហ្នឹងហើយមិនមែនមនោសុចរិតទេមនោទុច្ចរិតគឺអំពើសាមងក្នុងសដានចិត្តហ្នឹងអញ្ចឹងចិត្តដែលយើងអង្គុយនៅស្ងៀមសោះហ្នឹងណាញោមដែលគិតទៅក្នុងរឿងអកុសលហ្នឹងយើងសួរថាតើជាបុណ្យឬជាបាបជាបាបណាញោមអញ្ចឹងរឿងបាបនេះមិនមែនថាទាល់តែយើងបញ្ចេញសកម្មភាពតាមកាយតាមវាចាទេជាពិសេសផ្លូវចិត្តរបស់យើងហ្នឹងឯងបច្ចិតរបស់យើងសម្លឹងរំពីទ្រព្យសម្បត្តិអ្នកអតីចិត្តភៀបាទអ្នកអតីកុំគួនអ្នកអតីអីហ្នឹងចិត្តខឹងបន្ទោសសារាយអាក្នុងចិត្តយើងនោះណាជាបាបណាញោមហ្នឹងហើយហើយដូចតោសៈអីនេះញាតិញោមតោសៈនេះមិនមែនថាទាល់តែចេញកំហឹងខឹងទៅបៀតបៀនណាដតីជាបតិចប្រាសាបានហៅថាតោសៈទេអាតោសៈខឹងក្រើកក្រោកក្នុងសដានចិត្តរបស់យើងហ្នឹងណាញោមដែលញោមមានតោសៈតោសៈខឹងអីញាតិយ៉ាងម៉េចទៅញាតិញោមក្នុងខ្លួនញោមវាស្ងប់ទេញោមវាតិចទេញោមអត់តិចទេណាញោមដោយអាភ្លើង100អង្សាក្តៅខ្លាំងរហូតដល់ផ្ទុះចេញមកដល់ផ្ទុះចេញមកអត់ស្រួលទេណាតាមកាយតាមវាចាជាពិសេសវាចារបស់យើងហ្នឹងគឺថាពិបាកទទួលនៅតោសៈតាមផ្លូវចិត្តរបស់យើងហ្នឹងគឺចេញមកទៅកោះបោះបោតែម្ដងហ្នឹងហើយអញ្ចឹងរឿងបន់រឿងបាបនេះអាស្រ័យទៅលើសកម្មភាពរបស់យើងហើយជាពិសេសគឺផ្លូវចិត្តរបស់យើងតែម្ដងណាញោមចឹងយើងគួរតែថាយើងមានជីវិតហើយណាជីវិតនៃការរស់នៅរបស់យើងហើយគឺថាត្រូវតែសន្សំនៅរឿងល្អមកដាក់ក្នុងជីវិតរបស់យើងនេះឲ្យបានច្រើនណាញាតិញោមណាកុំយកបាបនឹងមកដាក់ក្នុងជីវិតរបស់យើងអីណាផ្ទៃបាត់តែថាយើងគិតមិនផុតអំពីរឿងបាបរឿងអកុសលប៉ុន្តែយើងព្យាយាមណាញោមណាក្នុងជីវិតរបស់យើងនេះមិនអាចគិតផុតរឿងបន់ទៅគ្រប់តែពេលទេញោមណាមិនបន់គ្រប់តែគណៈឯណាព្រោះបន់នឹងបាបនេះគឺថាអាស្រ័យនឹងលើផ្លូវចិត្តរបស់យើងអញ្ចឹងពេលខ្លះចិត្តរបស់យើងត្រេកអរក្នុងរឿងជាកុសលទៅវាជាបន់ទៅហើយពេលខ្លះចិត្តរបស់យើងប្រព្រឹត្តទៅក្នុងអំណាចនៃកាមគុណរូបសម្លេងក្លិនរសផតពៈរឿងណាដែលជាទីពេញចិត្តក្នុងអារម្មណ៍ប្រកបដោយលោភៈអីអីហ្នឹងគឺថាជាអកុសលអីអញ្ចឹងទៅហ្នឹងគឺថារាល់ខណៈចិត្តរបស់យើងណាញោមណាហើយដូចញាតិញោមស្ដាប់ធន់ទេពេលខ្លះក៏មិនប្រកាសថាបន់គ្រប់តែពេលទេញោមស្ដាប់ធន់ទេបន់គ្រប់ខណៈគឺខណៈណាដែលញោមផ្ដោតមកក្នុងកសែនៃវធัวប៉ុន្តែពេលខ្លះយើងបានមកអញ្ចឹងណាអាត្មាក៏ដូចគ្នាពេលខ្លះស្ដាប់ទៅអង្គុយមើលគេបើថាចិត្តនោះនឹកទៅដល់ណាអនុវត្តឯនោះដល់នឹកឃើញណេះនោះអីផ្សេងអីចឹងទៅព្រោះចិត្តរបស់យើងវាមិនងាយទេណាញោមណាវាមិនងាយឲ្យនៅនឹងដើម្បីទៅតាមកសែនៃពធឲ្យចិត្តនឹងស្ងប់អីមិនងាយទេអញ្ចឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គម្ដងចិត្តរបស់យើងនេះដូចជាស្វាញោមណា
កបិចិត្តតាំងចិត្តដូចស្វាហ្នឹងវាយ៉ាងម៉េចទៅស្វាវាលោតទៅនោះវាលោតទៅណេះអញ្ចឹងណាញោមហ្នឹងវាមិនមែននៅស្ងៀមទេណាវាមិនមែននៅពេញចិត្តតែរឿងល្អឯណាចង់ដើរលេងតិចទៅចង់ទៅណេះទៅចង់ទៅនោះទៅចង់សាកមហូបនេះចង់សាកមហូបនោះអីចឹងទៅវាគ្រប់តែរឿងដែលចិត្តនោះវាចង់វាមិននៅស្ងៀមអញ្ចឹងទៅទេចឹងបើយើងអត់អប់រំចិត្តទូមានចិត្តទេមិនបានសេចក្តីសុខទេសម្រាប់ជីវិតរបស់យើងនេះអាត្មាម្ដាយនេះដើម្បីឲ្យញាតិញោមបានយល់អំពីតម្លៃនៃការរស់នៅណាញោមណាដែលយើងមានជីវិតនេះគឺថាធ្វើល្អឲ្យសមនឹងតម្លៃនៃជីវិតរបស់យើងដែលយើងរស់នេះណាយើងមិនគួរសមនៅបាបអកុសលរឿងសៅម៉ងឲ្យយកមកក្នុងជីវិតរបស់យើងនេះវាអត់សមសោះណាព្រោះដូចថាភិកមាសឲ្យយើងភិកមាសញោមមើលថាភិកយើងល្អណាញោមណាភិកវាខុសពីកថាញោមភេកហ្នឹងមិនបាច់ដល់ភេកមាសហើយទេតែភេកហ្នឹងវាល្អណាញោមណាណាភេកដាក់អីញោមណាភេកដាក់របស់ល្អដាក់បាយគ្រឿងសក្ការៈអីចឹងទៅណាញោមណានឹងវេថ្វាយព្រះអង្គអីចឹងទៅលើចង្ហាន់ប្រគេនព្រះសង្ឃអីក្នុងភេកក្នុងអីចឹងទៅរបស់ល្អដាក់ក្នុងភេកហ្នឹងហើយដល់ពេលកថាកថាដល់ពេលក៏មិនក្រក់អីណាណាទេប៉ុន្តែពេលថាកថាវាត្រូវតែដាក់របស់មិនល្អអញ្ចឹងណាញោមណាហ្នឹងហើយហើយសំបែកថាស្អាតយ៉ាងម៉េចដាក់ទឹកស្អាតយ៉ាងម៉េចដាក់ទឹកល្អអីយ៉ាងម៉េចប៉ិនឲ្យទៅផឹកទឹកក្នុងកថាណាញោមហ៊ានផឹកអីអាត្មាតូនឌីតូនឌីឡង្កាអាកថាដាក់ទឹកអាក្អមដាក់ទឹកនេះសិនជាកថាយើងនេះដល់ពេលឆាន់ចឹងទៅឃើញអានេះដូចកថាយអាប្រដាប់ដាក់ទឹកគេនោះវាស្តៀងដូចស្តៀងកថាហ្នឹងចឹងដែលថាជីវិតរបស់យើងវាដូចជាភិជ្ជនៈចឹងណាញោមណាភិជ្ជនៈត្រូវតែដាក់របស់ល្អហើយបើភិជ្ជនៈមកដាក់របស់ស្មោកគ្រោករបស់មិនល្អអីក្នុងភេជ្ជៈមិនអាចសមឯងញោមវាអត់សមសោះហ្នឹងណាញោមអត់សមសោះហ្នឹងហ្នឹងហើយប៉ុន្តែពេលខ្លះយើងនេះជីវិតរបស់យើងដូចជាភេជ្ជៈប៉ុន្តែយើងអត់បានដាក់របស់ល្អទេណាញោមយើងអត់បានដាក់របស់ដែលមានតម្លៃរបស់ល្អអីទេតើជាដាក់របស់ណាសាំងម៉ងអីចឹងហ្នឹងវាអត់ត្រូវទេអត់ត្រូវទេដូរចាញ់ញោមដូរចាញ់ចឹងត្រូវតែរើសមកណារបស់ណាល្អបានដាក់នៅក្នុងភិជ្ជនៈគឺជីវិតរបស់យើងណាញោមណាកុំឲ្យពេលខ្លះយើងងឿងវិញច្រឡំស្មានតែរបស់ល្អចេះមកដាក់ក្នុងភិជ្ជនៈជីវិតរបស់យើងនេះមិនប្រសើរទេវាគួរតែដាក់ក្នុងកថាដាក់អីទៅបងនេះចំណុចទី1ញាតិញោមចំណុចទី1ព្រះអង្គម្ដែងមិញស្អីខ្លះទៅញោមព្រះអង្គថាម៉េចជីវិតរបស់យើងមិនទៀងទេត្រូវចរិយានាំទៅកាន់ណាមរណៈគឺសេចក្តីស្លាប់នឹងគ្រប់គ្នាអញ្ចឹងណាញោមណាគ្រប់គ្នាទួលស្គាល់ទេបងទួលអត់ញោមទួលទាំងអស់គ្នាហ្នឹងអនុមោទនីតន់ចាប់ទេញោមអនុមោទនីញោមអចាប់បន្តណៃខាងដើមថាមានប្រមាណធម្មទេណា4នោះហើយទៅបាន1នោះហើយមើលមកមកបាត់ហើយអញ្ចឹងនៅ3ទៀតទី2នោះព្រះអង្គបានថាអាតាណោលោកោអនិភិសរោ
សត្វលោកហ្នឹងគឺថាអត់មានគ្រឿងការពារទេអត់មានគ្រឿងការពារទេណាញោមណារឿងការពារខាងក្រៅអីអីញាតិញោមណាការពារឧទាហរណ៍ថាបើដើរកាត់ភ្លៀងញោមមានអីមានអាវភ្លៀងអីចឹងណាញោមណាមានឆ័ត្រមានអីនឹងការពារបានអីចឹងទៅហើយបើក្តៅអីចឹងទៅក៏មានអាវមានអីពាក់មានមួកមានអីចឹងទៅណាហើយសម្លៀកបំពាក់ហ្នឹងការពារមែនទេទៅណាញោមសម្លៀកបំពាក់ការពារតើការពារពីអីរបងមូសខ្យល់អីចឹងណាញោមការពារពីគេខ្មាស់អីហ្នឹងការពារហ្នឹងការពារសាមញ្ញទេញោមណាការពារធម្មតាទេប៉ុន្តែឲ្យការពារឲ្យមែនទេការពារកុំឲ្យឈឺការពារកុំឲ្យស្លាប់មានអីការពារទេវាអត់មានទេណាព្រះអង្គដែរអញ្ចឹងណាខ្ញុំហើយមិនថាតើព្រះអង្គដែរទេគឺវាជាច្បាប់ធម្មជាតិណាខ្ញុំណាវាត្រូវទទួលស្គាល់អញ្ចឹងថាសត្វលោកយើងហ្នឹងគឺថាអត់មានគ្រឿងការពារទេអត់មានអីទីពឹងទេណាការពារអ្នកខ្លះរាល់ប្រហែលថ្ងៃអាទិត្យមុនគេហៅមានអីស្អីគេអាបាញ់មិនមុតដុតមិនឆេះនោះអាកឡំស្អីផ្លេសណាជុំកឡាំងវាជុំកឡំអីអាជុំកឡំអីណានោះអាថ្មវាមិនចាប់អារម្មណ៍អញ្ចឹងទៅវាថាមត្រូវអ្នកមានជុំកឡំហ្នឹងងាប់ដែរទេញោមថាងាប់អញ្ចឹងគ្មានអីទៅកែអីទៅទេញោមហ្នឹងហើយបកែរឿងនៅបកែបំផុតគឺអត់ឈ្នះអំពើល្អទេញោមអំពើល្អដែលយើងធ្វើនោះបកែស័ក្តិសិទ្ធិណាស់ញោមញោមយកតែអំពើល្អមកការពារខ្លួននឹងទៅគឺអស្ចារ្យញាតិញោមអញ្ចឹងបានព្រះអង្គម្ដែងរូបតាំងជារតិមច្ចានังនាមកុតតាំងនៃជារតិរូបរាងកាយរបស់យើងនឹងគឺថារមែងត្រុតត្រមក្រំគ្រាទៅប៉ុន្តែនាមកុតតាំងនៃជារតិបរិថាគេឈ្មោះកិត្តនាមរបស់យើងនឹងគឺថាអត់ចាស់ចរាស្លាប់ទៅណាទេញាតិញោមចាំបរិថាអំពើល្អរបស់យើងនឹងគឺថាជួយការពារយើងនោះណាញោមហើយលើកតម្កើងយើងឲ្យថ្លៃថ្នូរឲ្យគង់ពោះឲ្យប្រសើរដោយព្រះអង្គគ្រូចាតការរបស់យើងនេះញាតិញោមដែលមកចូលរួមបន់អនុមោទនាធ្វើសង្ឃទានប្រគេនលោកអីអីនឹងសោកស្ដាយអីដោយសារអីដោយសារគុណគឺសេចក្តីល្អរបស់ព្រះអង្គគ្រូហ្នឹងហើយណាញាតិញោមហ្នឹងហើយអញ្ចឹងគឺថាសេចក្តីល្អនេះជួយតែម្ដងណាជួយមនុស្សជួយមនុស្សសត្វលោកទូទៅហ្នឹងណាធម្មោហវេរកតិធម្មចារឹងព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងហ្នឹងគឺថាធម៌រមែងរក្សានៅបុគ្គលដែលប្រព្រឹត្តធម៌ប្រព្រឹត្តធម៌ហ្នឹងគឺធ្វើសេចក្តីល្អហ្នឹងណាញាតិញោមជួយការពារជីវិតរបស់យើងហ្នឹងឯងអញ្ចឹងរឿងការពារដតីក្នុងផ្លូវអីយ៉ាងណាលោកីអីហ្នឹងវាមិនមែនជារឿងការពារដល់ត្រឹមត្រូវអីទៅទេណាញោមជីវិតរបស់យើងមែនទែនទៅដោយព្រះអង្គដែរនោះអត់មានអីការពារពីអាការឈឺពីសេចក្តីស្លាប់អីទៅបានទេហើយឆ្នាំសង្កូវអីយ៉ាងណាយើងព្យាបាលអីទៅតាមវិជ្ជសាស្ត្រអីហ្នឹងបានមកពេលមកវេលាប៉ុន្តែទីបំផុតក៏នឹងត្រូវលាចាកលោកនឹងទៅណាញាតិញោមហ្នឹងហើយនេះចំណុចទី2ដែលព្រះអង្គសម្ដែងសត្វលោកហ្នឹងគឺថាគ្មានគ្រឿងការពារទេចំណុចទី3ព្រះអង្គសម្ដែងថាអសកោណាលោកោសត្វទាំងបហាយៈកមនីយ៉ាងសត្វលោកហ្នឹងអត់មានអីជារបស់ខ្លួនទេញាតិញោមសត្វលោកនេះគ្មានអ្វីជារបស់ខ្លួនទេ
លះបង់គ្រប់យ៉ាងហើយទៅលះបង់គ្រប់បែបយ៉ាងហើយចាក់ចេញទៅញោមញោមស្ដាប់ស្ដាប់អញ្ចឹងទៅទទួលស្គាល់ហើយញោមសត្វលោកនេះអត់មានអីជារបស់ខ្លួនទេចេះដីស្រែចម្ការកណាឡានកណាផ្ទះកណាកូនចៅរបស់កណាហ្នឹងនឹងមិនរបស់កណាទេរីគុណអានឹងបោះណាគេទៅញោមទ្រព្យសម្បត្តិមាសប្រាក់ដុល្លារឡានផ្ទះសម្បែងអីអីហ្នឹងមែនតែនទៅរបស់ក្នុងលោកនេះវាមាននៅក្នុងលោកហ្នឹងណាញោមហ្នឹងហើយហើយយើងដែលអាចប្រើប្រាស់នៅទ្រព្យសម្បត្តិអីហ្នឹងបានអាស្រ័យនឹងបុណ្យកុសលដែលយើងពេញមកហ្នឹងណាញោមទាំងយើងទៅក៏មានលទ្ធភាពប្រើប្រាស់មានធនធានអីអីអញ្ចឹងទៅហ្នឹងហើយហើយមែនតែនទៅវាអត់មែនអីជារបស់យើងរបស់យើងដែលយើងអាចយកតាមខ្លួនគ្រប់ពេលគ្រប់វេលាទេណាញោមណាចង់និយាយអញ្ចឹងណាហ្នឹងហើយញាតិញោមស្លាប់ទៅគ្រប់គ្នាដែលនឹងស្លាប់នៅពេលអនាគតទៅហើយចង់យកអីទៅជាមួយញោមយកបានទេណាញោមណាមើលមានអីយកអញ្ចឹងបានបរមបរានលោកពេលដែលសពនេះទៅញោមគេយកអីមកដាក់ក្នុងមាត់ហ្នឹងយកអីណាដាក់កាក់អីអញ្ចឹងទៅអានឹងចង់ចង់ចង់ដាក់ទឿនតែម៉េចញោមដាក់កាក់ហ្នឹងគឺដាក់ទៅនៅនឹងវាបូជាឲ្យទៅកាក់ហ្នឹងវាមិនមែនទៅតាមបាត់កាក់ហ្នឹងទៅណាអត់ទេនៅនឹងណាញោមណានៅក្នុងមាត់ហ្នឹងអញ្ចឹងយល់ថាដល់ពេលយើងណាអស់ជីវិតទៅគ្មានអ្វីយកទៅតាមទេសត្វទាំងបហាយៈកមនីយ៉ាងហ្នឹងគឺថាសត្វលោកហ្នឹងលះបង់គ្រប់យ៉ាងឲ្យចាក់ចេញទៅព្រោះណាញោមពាក្យបល័យសត្វទាំងបហាយៈកមនីយ៉ាងនេះបើញាតិញោមយល់បល័យស្ដាប់ពាក្យបល័យបានហ្នឹងគឺកាន់តែព្រោះហើយពាក្យខ្មែរគឺថាសត្វលោកហ្នឹងគឺថាអត់មានអីជារបស់ខ្លួនទេណាលះបង់គ្រប់យ៉ាងឲ្យទៅចាក់ចេញទៅអញ្ចឹងបានថាពេលដែលយើងមានទ្រព្យសម្បត្តិហោហៀអីអីហ្នឹងមែនតែនទៅគួរតែថាមានស្មារតីធ្វើបុណ្យធ្វើទានឲ្យបានច្រើនណាញោមណាព្រោះអ្នកដែលមានទ្រព្យសម្បត្តិច្រើនមែនតែនទៅមិនមែនបានមកដោយឯកឯងអត់មានហេតុអត់មានបច្ច័យពីមុនមកទេណាតាមពិតបុគ្គលហ្នឹងបានធ្វើបុណ្យច្រើនបានទទួលបាននៅទ្រព្យសម្បត្តិណាបានទទួលបាននៅជីវិតល្អប្រសើរហ្នឹងអញ្ចឹងបើយើងមាននៅសេចក្តីប្រមាថមិនចេះធ្វើទានណាមិនចេះចែករំលែកហ្នឹងគឺថាទ្រព្យសម្បត្តិហ្នឹងវាបានទៅជាទុកទោសទៅវិញញាតិញោមហ្នឹងហើយទុកទោសទៅវិញចង់និយាយថាអ្នកខ្លះភ្លើតភ្លើអ្នកខ្លះប្រើប្រាស់ទៅក្នុងរឿងអត់ប្រយោជន៍អត់ចេះធ្វើបុណ្យអត់ចេះធ្វើទានទ្រព្យសម្បត្តិហ្នឹងគឺថាធ្វើឲ្យជីវិតរបស់ខ្លួនឯងហ្នឹងគឺថាលិចលង់ទៅក្នុងអំណាចនៃអកុសលលិចលង់នៅក្នុងអំណាចនៃបាបធัวអីហ្នឹងអញ្ចឹងគឺថាបើបុគ្គលមានស្មារតីសំបីមានទ្រព្យសម្បត្តិអីតិចតួគឺថាកែខៃណាញាតិញោមកែខៃដល់យើងធ្វើទានធ្វើអីនេះមែនតែនទៅគឺលោកប្រៀបដូចជាជញ្ជូនទ្រព្យសម្បត្តិដែលទ្រព្យសម្បត្តិដែលយកពីផ្ទះដែលភ្លើងកំពុងឆេះអញ្ចឹងណាញោមណាភ្លើងកំពុងតែឆេះផ្ទះហ្នឹងយើងជញ្ជូនទ្រព្យសម្បត្តិអីបានមកខ្លះហ្នឹងគឺថាជារឿងល្អអាចប្រើប្រាស់បានយ៉ាងណាមិញជីវិតរបស់យើងហ្នឹងក៏ដូចគ្នាដែរដែលត្រូវភ្លើងកំពុងតែឆេះដែរណាញោមភ្លើងកំពុងឆេះភ្លើងអីខ្លះភ្លើងជារីណាភ្លើងជាធិកំពុងតែឆេះរាល់ថ្ងៃទេណាញោមណាហើយបើយើងអត់ជញ្ជូនទ្រព្យសម្បត្តិចេញទេបានន័យថាម៉េចបានន័យថាយើងធ្វើទៀនណាណាយើងធ្វើបន់ទេគឺថាវាវាឆេះទៅទាំងអស់នឹងនឹងឯងខ្ញុំស្ដាប់តន់ឯងវាឆេះទៅទាំងអស់នឹងហើយយើងស្លាប់ទៅមានយកអីទៅជាមួយអញ្ចឹងបានពាក្យថា3ក្នុងខ្លួន4ក្នុង
សាច់មួយកាត់ផ្ដាច់ពីរជាប់តាមណា3ក្នុងខ្លួនអនិច្ចំទុក្ខអនត្តាក្នុងខ្លួនយើងណាហើយ4ក្នុងសាច់ដីទឹកភ្លើងខ្យល់ហ្នឹងណាហ្នឹងហើយមួយកាត់ផ្ដាច់ស្អីគេណាមច្ចុរាជហ្នឹងហើយហ្នឹងហើយពីរជាប់តាមបន់នឹងបាបអត់មានយកឡានទៅជាមួយទេតែចុះអត់មានយកអីគេដុល្លារទៅជាមួយទេរៀលប្រាក់រៀលទៅជាមួយទេអត់មានយកកងដៃឲ្យខ្ញុំពាក់កងដៃហ្នឹងទេអត់មានត្រូវយកជាមួយខ្សែកវិលជានអីណាវាអត់យកទៅជាមួយទេឃើញទេអត់ទេគឺថាទីបំផុតណាបើយើងមកក៏មកមិនដែរខ្ញុំមកខ្លួនទៅទេហើយទៅវិញហ្នឹងទៅទេដូចថាទៅទេអេមកវិញកាលមកទៅទេត្រូវហើយទៅវិញទៅអត់ទៅទេទេមានកោអាវគេដាក់ខ្លះដែរយោបើថាលោកមានស្បង់ជីវរដែរតាយោហ្នឹងស្មាចិត្តនឹកឃើញថាព្រះអង្គចតការលោកបូជាជីវិតថ្វាយរហូតមកអត់ដឹងថាមានកូនចៅអត់យ៉ាងមានកូនចៅដែរយោអត់មានទេអត់មានទេចុះខ្ញុំអត់កូនចៅលោកទេចុះអេកូនចៅទៅនៅអង្គគ្រូកូនសះកូនគន់អីហ្នឹងទេហ៎កូនចាំបើកូនចាំមានអូអង្គគ្រូកន្លែងហ្នឹងយើងគួរគិតដែរណាអង្គគ្រូណារកកូនចាំមកច្រើនតិចរកកូនចាំមកច្រើនតិចណាណារកកូនចាំរកកូនសះឲ្យច្រើនតិចទៅកុំអោយកំសត់មកហើយដល់ពេលទៅវិញកំសត់ទៀតអត់មានអ្នកមកធ្វើបន់ទៅទៀតអីឲ្យទៅអង្គគ្រូតែគិតមិនលើណាបោះមួយជីវិតណាអស្ចារ្យណាអង្គគ្រូចតកាណាបោះតាមកៅបោះ8ប៉ុណ្ណឹងគ្រូ81ណា81អីហ្នឹងហ្នឹងណាចាំមានកូនចៅសិស្សគាត់ហ្នឹងច្រើនហ្នឹងហើយបន់ហ្នឹងជួយឲ្យមិនអីទេហ្នឹងហើយចឹងអង្គគ្រូបន្តទៀតទៅកុំទៅណាទេនៅនឹងទៅហ្នឹងហើយនេះចំណុចទី3ណាញោមសត្វទាំងបហាយៈកមនីយ៉ាងសត្វលោកហ្នឹងគឺថាលះបង់គ្រប់យ៉ាងហើយចាក់ចេញទៅទាំងអស់តែគ្នាហ្នឹងហើយចុងក្រោយព្រះអង្គម្ដែងឧណោលោកោអតិតតោតណ្ហាទិសោសត្វលោកហ្នឹងគឺថាមិនចេះឆ្អែតទេណាញោមអត់ចេះឆ្អែតទេសត្វលោកយើងនេះរមែងខ្វះខាតចំណិចហើយជាទិសៈរបស់តណ្ហាញាតិញោមទោះស្គាល់ហើយញាតិញោមយើងអត់ចេះឆ្អែតទេណាយើងឆ្អែតចិត្តមួយពេលទេឥឡូវយើងមិនបាច់និយាយរឿងអីប្រាថ្នាលោភលន់ទេយើងតែយើងទទួលទានរាល់ថ្ងៃនេះមិនទៅឆ្អែតអែតមួយពេលហ្នឹងណាញោមព្រោះគួរណាស់ដែលថាទទួលទានរាល់ថ្ងៃហើយឈប់ទទួលទាន3 10ថ្ងៃអីទៅឈប់បានទេញោមអត់ណាញោមមើលហើយមួយថ្ងៃប្រហែលដង3ដងលោក2ដងឃើញវាមិនចេះគ្រប់សោះណាញោមអញ្ចឹងបើថាខណ្ឌ5នេះគឺថាយើងមែនតែនទៅវានៅតែបំរើខណ្ឌនឹងឯងបំរើជីវិតរបស់យើងនេះណាមួយថ្ងៃទៅត្រប់រោដើម្បីបានលទ្ធភាពទ្រព្យសម្បត្តិអីមកចាំអីញោមចាំខណ្ឌ5នឹងតែម្ដងមិនអញ្ចឹងណាញោមដើម្បីដាក់ចំណៃឲ្យណាគេចំណៃឲ្យមាត់ចំណៃឲ្យអីទៀតឲ្យភ្នែកឲ្យតិចា
ហ្នឹងហើយឲ្យរូបរាងកាយរបស់យើងនេះឃើញខ្ញុំត្រូវការចំណីគ្រប់ពេលគ្រប់វេលាហ្នឹងហើយអត់ចេះគ្រប់ទេណាហ្នឹងគួរពិចារណាអញ្ចឹងណាមានការសង្វេគសត្វលោកហ្នឹងហើយគេហៅថាតណ្ហាទាសោជាទាសៈរបស់តណ្ហាខ្ញុំយកពាក្យទាសៈទេគឺថាខ្ញុំបំរើណាណាខ្ញុំបំរើបោះតណ្ហាហ្នឹងអាចំណង់ចង់គ្រប់បែបយ៉ាងហើយមិនចេះគ្រប់ហ្នឹងគឺវាជាតួនៃតណ្ហាចឹងបានយើងចិត្តទៅត្រប់គ្រប់ទៅពេលគ្រប់វេលាហ្នឹងគឺថាដោយសារតណ្ហាហ្នឹងចិត្តទៅប្រើរហូតហើយខ្ញុំដឹងក្នុងជីវិតរបស់យើងនេះប្រឹងប្រែងមែនទែនប៉ុន្តែបើយើងខ្វះធัวទេគឺថាវាអត់ចេះគ្រប់ណាខ្ញុំអត់ចេះគ្រប់ទេណាហើយមនុស្សយើងនេះបើមិនមានធัวជាគ្រឿងអប់រំទេខ្ញុំជាបុគ្គលពាលលោកសំដែងថាសំបីបានមាសប្រពន្ធភ្នំយ៉ាងម៉េចក៏អត់គ្រប់ដែរណាខ្ញុំបានមាសប្រពន្ធភ្នំចង់បានមាសប្រពន្ធភ្នំមួយទៀតអីចឹងទៅវាអត់គ្រប់ទេគ្រប់មានការសន្តោសមានបណ្ណារស់ប៉ុណ្ណឹងត្រេកអរប៉ុណ្ណឹងនឹងជីវិតរបស់យើងនឹងគឺថាចេះគ្រប់ណាញោមការដែលយើងចេះគ្រប់នឹងគឺជាសេចក្តីសុខក្នុងជីវិតរបស់យើងហើយហើយយើងមានបានប្រពន្ធណាបើយើងមិនចេះគ្រប់ទេវានៅតែក្រញោមស្ដាប់តាន់ណាញោមឲ្យតែចិត្តចេះតែចង់បានចិត្តចេះតែក្រអាហាមនឹងគឺវាក្រមែនទែនហើយតែនៅតែចង់បាននៅតែត្រឹកណានៅក្នុងអំណាចនៃលោភៈអីហ្នឹងគឺថាជីវិតនោះវាក្ររហាមវាអត់ស្គាល់ពាក្យថាមានណាណាញោមណាហើយញោមចង់មានឬចង់ក្រចង់មានទៅញោមណាហើយបើតាក្រឲ្យវាក្រអីញោមឲ្យវាក្រលោភៈឲ្យវាក្រចិត្តអកុសលឲ្យវាក្របាបណាណាញោមណាឲ្យវាក្រអញ្ចឹងទៅវិញកុំឲ្យវាសម្បូរប៉ុន្តែបើឲ្យមានគឺឲ្យមានចិត្តដែលចិត្តសន្តោសណាញោមណាចិត្តចេះគ្រប់នឹងឲ្យវាមានក្នុងជីវិតរបស់យើងនឹងចឹងធัว4ប្រការដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងដើម្បីរំលឹកដាស់តឿនដល់សត្វលោកទូទៅអាត្មារតនីមកប៉ុណ្ណឹងក៏ល្មមហើយណាញោមណាស្ដាប់ទៅពិចារណាហ្នឹងហើយឥឡូវមុននឹងចប់សួរញាតិញោមសិនព្រះអង្គដែង4ហ្នឹងស្អីខ្លះទី1សត្វជីវិតសត្វលោកហ្នឹងសត្វលោកហ្នឹងមិនទៀងទេណាញោមណាមិនទៀងទេត្រូវចរៀនដល់ទៅកាន់មរណៈណានឹង1ទី2សត្វលោកនេះมันមានគ្រឿងការពារទេណាมันមានអវ័យជាទីពឹងទេទី3ណាសត្វលោកនឹងគ្មានអវ័យជារបស់ខ្លួនទេលះបង់គ្រប់យ៉ាងហើយចាក់ចេញទៅណាហើយដល់ទី4ហ្នឹងសត្វលោកនេះมันចេះឆ្អែតទេมันចេះគ្រប់ទេជាទាសៈរបស់តណ្ហាត្រូវទាំងអស់គ្នាទេក្នុងជីវិតរបស់យើងនេះខ្ញុំត្រូវទេត្រូវបើត្រូវចប់ប៉ុណ្ណឹងញាតិញោមអនុមោទនីនេះបើញោមថាខុសទេហើយទៅទៀតហើយត្រូវបានហើយអញ្ចឹងមុននឹងចប់ពធសូមប្រមាប្រមូលបុណ្យកុសលទាំងអស់ដើម្បីលើកប្រគេនដល់ព្រះអង្គគ្រូអង្គគ្រូចតការដែលបានទទួលនៃធម្មទៅសូមព្រះអង្គគ្រូបានអនុមោទនីមហាកុសលបានទៅសោយសុខក្នុងសុគតិសួគ៌ទេវលោកសូមប្រគេនបណ្ឌិតព្រះអង្គគ្រូព្រះវិសុទ្ធវង្សញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់គ្នាសូមបាននូវសេចក្តីល្អគុណធម៌ឲ្យបានជាបច្ច័យនៃការរួចចាកទុក្ខទាំងពួងសូមបានជាបានិស័យដល់នៅព្រះនិព្វានជាអវសានជាតិ8អកាលឲ្យការប្រកាសសម្ដីពធមានពេលវេលាប៉ុណ្ណេះសូមបញ្ចប់ដោយពធសូមញាតិញោមចេះថ្លែងអនុមោទនីអេវ៉ាំងសូមអនុមោទនីអ្នកទាំងអស់គ្នា
Tàn sông